សំឡេងខ្លីអឺ What is សំឡេងខ្លី in English? What is ចុចចុចចុច in English? Short. Yeah. តើស្អីគេហ្នឹងដែលយើងនិយាយហ្នឹងជាភាសាអង់គ្លេសគេហៅយ៉ាងដូចម្ដេច? What is ឆ្មា in English? What is ទូរស័ព្ទ in English? Market. Yeah. What is the What is some like like in English? It is It Oh it is okay. Short sound. It what well. No, it is short sound. What it is short sound. Sound. ខ្ញុំប្រញាប់សួរថា what is some like like What is in English? In English តើសំឡេងខ្លីជាភាសាអង់គ្លេសគេហៅយ៉ាងម៉េច? Short គឺមានន័យថា it is short sound ហើយនឹងដាក់សញ្ញាជា it is short sound ចាំ short sound គឺខ្លី sound sound គឺសំឡេងខ្លី short sound Like that when you want to ask me something teacher តែគិតយើងលេងឲ្យប្រើខ្មែរនៅក្នុងក្រុមយើងចង់និយាយគ្នាលេងអីយើងប្រើជាភាសាអង់គ្លេសតែដោយសារឥឡូវនេះយើងរៀនអត់តនេះចាប់វាបានមួយខែពីរខែសិនចាំយើងដាក់លេខតិចឧទាហរណ៍ចង់និយាយអីគឺយើងត្រូវសួរសំណួរបែបហ្នឹងហើយ What is blah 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 in English ឧទាហរណ៍លោកគ្រូខ្ញុំចង់សួរពាក្យថាអឺនិយាយគេថាម៉េចនៅក្នុងភាសាអង់គ្លេសអញ្ចឹងអ្នកទាំងអស់គ្នាត្រូវនិយាយថា Teacher what is និយាយ in English តើអញ្ចឹងមកនៅក្នុងក្រុមយើងណាពេលសាក្រោយយើងព្យាយាមរៀននិយាយWhat is និយាយ? What is និយាយ in English? តើនិយាយជាភាសាអង់គ្លេសគេថាយ៉ាងម៉េច? មានន័យយ៉ាងម៉េច? What is spell? Yeah, what is និយាយ? តែម្ដងពីព្រោះយើងជាភាសាខ្មែរឯងយើងចង់សួរភាសាខ្មែរអំពីនិយាយហ្នឹងជាភាសាអង់គ្លេសគេនិយាយយ៉ាងម៉េច? In English ហ្នឹងនៅក្នុងភាសាអង់គ្លេស What is this one in this one?អូខេអញ្ចឹងអឺចូលមកកាន់មេរៀនយើងអញ្ចឹងយើងរៀនបានតើតោះមួយ short sound short sound I would like to ask brother Vutavia where are you now ណ៎ណាបង where are you now I did on នឹងតលឹកលុអូខេ can you tell me about the short sound of letter o short sound letter o what sound is it yeah it the sound it is Oh. Okay, it is all. It is all. And can you tell me about long sound of this letter? Long sound of this letter. Slang long sound. Long opposite short. Long sound of this letter. What is it? Long sound. You understand my question? Your សំណួរខ្ញុំ understand your my របស់ខ្ញុំ question សំណួរ understand my question? Yes or no? No. No. Okay, ខ្ញុំចង់សួរថាតើសំឡេងវែងរបស់ O មានសំឡេងអ្វី? What is long sound of letter O?សំដាប់គ្រូអត់តន់ស្ដាប់អត់តន់ដឹងគ្រូសួរពីណាផងដល់ពេលចឹងសួរខ្ញុំមើលគ្រូខ្ញុំសួរមិនមែនខ្ញុំសួរសលេងអូសលេងខ្លីបងឆ្លើយថាអូ it is correct វាត្រូវហើយ
Now I would like to ask you about long sound of letter O. Long sound. Long sound. Long sound. Sounds like. ແລະໄວ້ອ້າໄລເວ້ຍອ້າໃນແລັດເທີໂອແລັດເທີໂອຍັງຍັງຍັງໃຫ້ແລັດເທີກັບປີມົນຫຼັງຈາດອງລະມອງຈັກນະແລັດເທີໃຫ້ໃຫ້ໂຕຍອີແລັດເທີຍາສໍໂຄຣູສາສໍແລັດເທີຕິນໂຕຍນະແລັດເທີໂອແລັດເທີເອແລັດເທີຈ້າປີນັ້ນຍັງກະແທ້ດອກໃຫ້ສໍແບບມັນຍັງພີຍາມນິໄຍຈິດຕ້ອງແລະສູ່ໂຕ ដើម្បីឲ្យចេះស្ដាប់បណ្ដាបណ្ដាក៏បីខ្មែរលហូតតិចព្រមតែខ្មែរហ្នឹងអូខេអរគុណច្រើនឥឡូវសូមម្នាក់ទៀតដើម្បីកុំឲ្យខាតពេលផងយើងបងស្រីខាងស្រីស្រីវិញម្ដងបាត់សលេងអស់លេងឲ្យខាងណាទេអឺសូមបងលីមៃចុះបងលីមៃ can you list down all the sort sound of listen you mean some lane you can at teacher ba ba tell me all short sound of the vowel okay prab khnyom tell me all tang ah short sound slay khlai tang ah a s ma a r e yeah a is ma e yeah I it is e o s ma o o it is o ma a s ma a okay you it is okay very good thank you អរគុណច្រើនអញ្ចឹងថ្ងៃនេះយើងចូលដដែលទេប៉ុន្តែយើងបញ្ចប់ rule មួយហើយគឺ rule អីគេមួយទាំងអស់គ្នាគឺ rule 1 rule 1បាទ rule 1 who can tell me about rule 1 what is it ពីមួយឬផ្សេងមួយមានតាមដល់I would like to know who is ចិនណា can you show your face ខ្ញុំចង់ដឹងថាណាគេឈ្មោះចិនណាដូចជាខ្ញុំបានចាំមុខទេបងចិនណាសូមមើលមុខបន្តិចអត់ស្គាល់មុខទេតើចូលមកខុសច្បាប់គឺអត់ស្គាល់មុខហ្នឹងចូលខុសច្បាប់ទៀតចូលខុសច្បាប់បាទចូលខុសច្បាប់បានន័យថាអត់បើកមុខទេអញ្ចឹងទៅខ្ញុំអត់ដឹងថាណាណីទេពិបាកហើយពិបាកមើលមុខអ្នកបើសុំគឺអត់អីអូខេបងចិនណាបងចិនណាបានរៀនទេការរៀន2ថ្ងៃលោកគ្រូរវល់តាបាទការរៀន2ថ្ងៃគ្រូល្មមបានមើលវីដេអូអត់នៅគ្រូថ្ងៃនឹងរវល់តាបាទនឹងល្អណាស់បងឯងអត់រៀនអត់មើលវីដេអូអាយបានមានពេលច្រើនគ្រូថ្ងៃនឹងរវល់តាបាទតែមើលចុងសប្តាហ៍ឲ្យតែបានមើលឲ្យតែប្រកាសថាបានមើលចា៎គាត់ចេះលោកគ្រូខ្ញុំអីទេគាត់ចេះណាអត់គាត់ចេះឡើងតិចឯណាអូខេ you know it is okay but if you don't know you have to learnOkay, brother Cambodia. ចូលណាចាំចូលថ្មីយើង Brother Loy. ចូលរាប់លុយដល់ You are counting the money. Are you counting the money? ពងរាប់លុយមែន? You are counting. ចូលដាក់ឡើងលើចុះក្រោម. Okay, can you tell me about rule 1? What is it?លឺទេបងសំណួរព្រោះថាខ្ញុំទើបចូលគេហ្នឹងអត់ដឹងទេចូលហ្នឹងអត់ដឹងទេអូខេស្មានថានេះមកទី2ឯងឃើញចូលមកហ្នឹងបាទព្រោះថាខ្ញុំទើបចូលគេហ្នឹងលោកគ្រូបាទបាទល្អណាស់សួរមកអត់ដឹងចឹងសួរអ្នករៀនឥឡូវសួរបងច័ន្ទតែម្ដងបងច័ន្ទច្បាប់ទី1និយាយឲ្យគេខ្លះនិយាយអស់មករំលឹកមេរៀនរីខອດឡើងវិញតាប់ sound room 1
ពាក្យមួយឬជាមួយដែលមានស័កតែមួយបាទហើយយ៉ាងមកទៀតមានស័កតែមួយស័កនោះនៅខាងណាដែរដើមនៃស្រះបាទដើមនៃស្រះឬដើមនៃពាក្យដើមនៃពាក្យថាដើមនៃស្រះពាក្យឬដើមនៃស្រះដើមដោយស្រះបាទពាក្យដើមនៃស្រះអូខេចាំរូល1មួយហ្នឹងគេឲ្យឈ្មោះថាខ្ញុំអត់ឲ្យអានឡើងវិញទៀតទេអានឲ្យម្ដងហើយហើយតែម្នាក់ឲ្យទាំងអស់តែម្ដងកុំឲ្យខាតនេះអញ្ចឹងរូល1ហ្នឹងឈ្មោះថានេះ VC VC who know what is VC VT wow yeah wow all and after wow all it is console yeah consonant អញ្ចឹងមកនេះថា wow all consonant like all the word a គឺ wow all t គឺ consonant អញ្ចឹងអាណែគេហៅ rule VC VC rule rule ដែលមានស្រាក់ហើយជួយជំនះអូខេអញ្ចឹងយើងចូលមកកាន់មករੂលទៀតដើម្បីមានពេលបញ្យល់អ្នកនរគ្នាបានច្រើនអូខេចូលមកកាន់មករੂលទៀតនេះគឺនៅតែជាច្បាប់សម្លេងខ្លីដដែល What is ច្បាប់សម្លេងខ្លី Who can tell me ច្បាប់សម្លេងខ្លី Sound Sound Yes yeah, sound rule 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 គឺច្បាប់វិន័យក្រមផ្សេងផ្សេងហ្នឹងអ្នកនរគ្នានៅខ្មែរធ្លាប់ឮសាលារូលសាលារូលសាលាច្បាប់ហ៎ធ្លាប់បាទអ្នកណាដែលធ្លាប់រៀនអូយបែកបាទបាទសាលារូលសាលារូលបាទសាលារូលនេះគឺសាលាច្បាប់ហ្នឹងឯងអូខេអញ្ចឹង rule of short sound ឬមួយក៏ short sound rule នេះគឺនៅតែច្បាប់សលេងខ្លីតរ៉ែលេងអញ្ចឹងដល់ rule ទី second rule ពី2 rule ហ្នឹងមិនប្រែកំហមទេគូWhat was it? Rule ក្រហមហ្នឹងគូ Red តែក្រហមហ៎ Rule គឺច្បាប់ Red ក្រហម Red ដល់មីខំគេហៅស្លាក្រហមស្លាក្រហមហ្នឹងគូអូស្លាក្រហមមែន Rule ទេបងស្លាក្រហមគឺសំដៅទៅលើសាលាពេទ្យមួយហើយនឹងសំដៅទៅលើវិចិត្រសិល្បៈមួយទៀតវិចិត្រសិល្បៈក៏គេហៅថាស្លាក្រហមសាលាពេទ្យក៏គេហៅថាស្លាក្រហមនៅស្លាយូរហ្នឹងរੂនឹងប្រាំងហ្នឹងក្រហមប្រែក្រហមហ្នឹងជុំដេកបានមិនមែនទេរੂនឹងប្រាំងច្បាប់ហ្នឹងហើយចាបាទសាលាច្បាប់ពីព្រោះសាលាហ្នឹងមករៀនច្បាប់ហើយពាក្យមកវិភាគកាត់ផងគេអូខេឥឡូវយើងចូលកាត់រੂទី2គឺច្បាប់ទី2របស់យើងវិញស្រៀងគ្នាជាមួយនឹងនេះទេស្រៀងគ្នាជាមួយនឹងច្បាប់ទី1ប៉ុន្តែអ្វីដែលខុសគ្នាគឺវិភាគជាជាមួយនឹងប៉ុន្តែមានស្រាប់តែមួយដូចគ្នាឬអត់ដូចដូចប៉ុន្តែខុសគ្នាកតុយនេះខុសកតុយបាទវាថិតនៅចំវាថិតនៅចន្លោះជើងជាអ្នកជើងជាអ្នកអ្នកណាអាចរកបានសំឡេងខ្លីទាំង5មួយណាក៏បានដែរឲ្យតែនៅក្នុងពាក្យឬព្យាងនោះមានស្រាប់តែមួយទេហើយស្រាប់មួយនោះនៅសងខាងនៃជើងជាអ្នកគឺសំឡេងខ្លីដូចពាក្យ cat ដល់ teacher catOkay good. Like the word cat. អញ្ចឹងសលេងនេះគឺមានស្រាក់ Okay. នេះគឺជាជំនះចន្លោះជើងជំនះហើយនេះគឺស្រាក់អញ្ចឹងសលេងរបស់វាគឺខ្លីវាអត់នៅមុខទេអក្សរ A នេះអត់នៅមុខទេណាវានៅចន្លោះបាទអញ្ចឹងគឺ cat យើងឬមួយក៏អាចថា cat. Cat ក៏បានថាតក៏បានសលេង A របស់យើង
short sound មាន2គឺ a and r cut can't okay next word who can find នៅណាអាចរកបានរ៉េតយូរ៉េតលើនោះ red okay this one red នេះគឺសលេងខ្លីរបស់ e គឺអីគេស្លេងខ្លីរបស់ e អេអេយ៉ាងអាន read រកអានសក់ e ហើយ e read read យ៉ាងអានចេញ read តើអត់ចាំច្បាស់អានជា read មែនអញ្ចឹងមើលពាក្យមួយនឹងមកពីអីមែនមកជាងទេមានស្រាប់តែមួយសក់តែមួយត្រូវហើយហើយវាស្ថិតនៅចន្លោះជុំជំនះនេះក៏ជុំជំនះជុំជំនះ r នេះជុំជំនះ d d ទីនៅ between ចន្លោះ and the អញ្ចឹងវាគឺសម្លេងខ្លី red r a the red តែណាយកពីឯបានមួយទៀតពាក្យបរោះហ៎ teacher man man អូខេ man man or we can say man man do you believe me it is man or manman man or man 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 ទាំងពីរហ្នឹងត្រូវប្រាប់ទាំងពីរហ្នឹងឯងអាចសួរយូរពីព្រោះយើងមានហើយតែសម្លេងអីគឺអាចអាអេអាផងអេអាផង man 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 this one man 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 manman man men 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 hey come up man man okay man man okay អញ្ចឹងអ្នកទាំងអស់គ្នារកបានត្រូវហើយឥឡូវយើងអាចរកបានអីគេទេអត់មានបាន a បាន e ហើយនៅសល់ខ្វះ o ខ្វះ u ហើយនៅខ្វះ i ដក teacher ដក okay dog it is o o the all dog all ក៏មិនអត់មែនទេអសជីយើងសម្លេងអីគេក៏ពីព្រោះអីបន្តពីព្រោះវាអត់មាន i វាមានអត់មាន e វាអត់មានអីគេទៀតបាទបាទអញ្ចឹងសម្លេងរបស់វាក៏ឈរតែឯងក៏ឈរជាមួយអសផ្សេងផ្សេងក៏លើកលែងតែ i e y ទេដែលសម្លេងវាជើចាអូខេចាំមកល្អអ្នកដែលនិយាយបានពាក្យចាក់តែអ្នកដែលពាក្យតែខ្ញុំថាសម្លេងវាគឺ I don't know ឃើញទេបាទនេះថាអត់ចាំអូខេ the o g o k o o and g ទៅជា o the o k dog no មិនមែន o g o k the o k dog មកអត់ទេខ្ញុំមកច្រឡំអូខេណាអសយូរមួយទៀតណែឲ្យទៅបានbye bye but i okay មួយនេះអត់ត្រូវតែវាពាក្យបាសហ៎ teacher bass bass ឡានក្រុងហ៎ and bye ស្លេង i វិញអ្នកទាំងអស់នេះដល់សានយកអត់ចូលក្នុងវិញ bye bass bass ទៅនៅក្នុងនេះវាទៅជាចេញចែកវិញនៅក្នុងការរបស់វាស្លេង i ធម្មតាអូខេបបោះគឺត្រូវបាទបាទឡានក្រុងហ៎ bus អូខេអីមែនខ្ញុំកំពុងតែរង់ចាំឡានក្រុងអូខេខ្ញុំឡើងឡានក្រុងហើយ I'm taking the bus
អូខេអញ្ចឹង bus bus b a s a s a b a bus អូខេអញ្ចឹងអរគុណចាស់ក៏បាន5គ្រប់ចំនួនហើយឥឡូវមើលអ្វីដែលខ្ញុំសរសេរឲ្យវិញក៏មានរបស់អ្នកទាំងអស់គ្នានៅក្នុងនឹងដែរ fly this one the password it is a like this one how do you pronounce I will call you brother Buddha can you say this word what is it fa yeah fa very good can you spell fa fa a sa fa a fa sa fa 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 អាចស្រួលហើយបងស្រួលទៅតាមគេមួយໃຄទៅប៉ាហ្វអាហ្វាហ្វាសហ្វាថាហ្វាហ្វាហ្វាថាសម្លេងលោកគ្រូអពើវាមាន F ផងមាន T ផងអញ្ចឹងវាស្ទើរសម្លេងថាផងសម្លេងអត់អត់អីទេបញ្ចេញយ៉ាងម៉េចពេលដែលអានគឺបញ្ចេញយ៉ាងម៉េចខ្ញុំធ្លាប់ប្រាប់ហើយអានតែប៉ុណ្្នេះទេអានេះទុកបញ្ចេញខ្ចោលអាក្រោយហ្នឹងfa fa fa so fa fa អានបើសិនជាពិបាកគឺបងអានពីស្រាប់វិញអាសអាអាស fa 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 ចាំតែទៀត fa fa អញ្ចឹងធីនឹងຕົកតែបញ្ចេញសម្លេងហ៎ធីបាទធីនោះគឺຕົកតែបញ្ចេញសម្លេងទេខ្ញុំដល់ប្រាប់ហើយឲ្យតែមានអសរជុំជំនះ2នៅខាងក្រោយអាទី1យកមកអានអាទី2ទុកបញ្ចេញសម្លេងចាអាទី1យកមកអានជាមួយគេអាទី2ទុកបញ្ចេញសម្លេងដូចជាពាក្យនេះចឹងនេះយើងអានមើលពាក្យអីគេអឺនេះពាក្យ find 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 អូខេអឺចាឌីកាមែនទៅសលេងដាស់ដាស់សលេងអីក៏ដោយអាប្របែបថាយើងសូរីស្គូននេះថាយើងសលេងអីយើងនិយាយសលេងហ្នឹងមកតែអរគុណច្រើនបងថាមកពាក្យទៀតអឺបងក្រោបពេញក្រោបបងអឺម៉ានេ Can you read this one cup yeah cup cup អ្នកមកមកនិយាយទៅអានឲ្យតែយើងដែលសានយើងនៅក្នុងទីក្រៅរូលមើលខាប់បបានអានអូខេបងសុំមើលសុំមើលនេះស្វាន man okay very good man man what is man everyone like you are man you are not man boras man you can pronounce man or man មែនបានបានទាំងពីរ Yeah Okay one more this one cat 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 you pronounce a this one it is cat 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 ខ្ញុំមានឆ្មាមួយ I have ខ្ញុំមាន I have ពីក្រៅអានឲ្យខេតតែមិនទៅខាតវិញអ្នកដែលសួរបងហើយ
បានទាំងពីរអឺហ្នឹងហើយបានទាំងពីរ Yeah I saw you again again and again មកមើលម្ដងទៀតអេវាបានអែផងបានអាផងអាផង Yeah មើលនេះស្ដាប់ទាំងអស់គ្នាទៅនេះឆ្មាណា This one is cat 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 This one is pet cat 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 តែភាគច្រើនឮតែពាក្យ cat cat Yeah most of the sound it is cat in Cambodia we say cat I like cat បាទប៉ុន្តែនៅក្នុងអត្តបទយើងពេលដែលសលេងអាសាមានឮ cat I have a cat Okay continue to add a word Don't read for me I will call someone to read កុំអានខ្ញុំនឹងហៅម្នាក់ដើម្បីធ្វើការអានអឺ sister Chanda can you read because you are absent for today I would like you to read ស្លេងមកវាគឺហើយណាថាថាសិសិថាថាមើលនេះបញ្ចេញមកថាសិសិថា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  sorry not ថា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 ស្បា yes ថាស្បាចាំយេបកបែបហ្នឹងកុំសជាងតដល់ស្អាតស្អាតអូខេ next word អរគុណច្រើន this one sister Sana can you pronounce this word yes អបបរមាអូ sorry maximum no maximum លោកគ្រូ no maximum អានេះស្លេកអើអើបាទយូស្លេកអើយូស្លេកអើណៃស្លេកអ៊ី maximum យេ maximum មានមកពេកហើយអត់ចេញហ្នឹងអមអមមអមមមបាទ maximum អូខេចាំត្រូវណាមែន maximum maximum នោះខ្មែរយើងនិយាយ maximum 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 ប្រែថាម៉េចព្រោះ maximum maximum នេះគឺប្រែថាអាបបរមាអបបរមាអបបរមាអបបរមាច្រើនបំផុតតិចអានេះអាហ្នឹងតិចបំផុតដល់ពេលច្រើនបំផុតមានអត្រែតែច្រឡំគ្នាឡើយពីហ្នឹងតាមមិនស្រួលគឺច្រឡំគ្នា maximum minimum អបបរមាបាទបានន័យថាសិតនភាពអតិបរមាអបបរមាសិតនភាពខ្ពស់បំផុតទាបបំផុតអូខេមកពាក្យទៀត this word
I would like someone who volunteer to read this one. Who volunteer? អ្នកណាគេ volunteer ស្ម័គ្រចិត្ត to read this one. Anyone volunteer to read this one? មាននរណាស្ម័គ្រចិត្តអានពាក្យមួយនេះទេ to read this one. Who can read? Sorry, I can't hear you. Category.Category. Yeah, category. Category. Not category.Guri. Category. And for Panang A, just add to my category. Category. Guri. Okay. Okay.អូខេបន្តពីនឹងមកគឺយើងនឹងចូលដល់មកសម្លេងទៀតប៉ុន្តែមុននឹងយើងចាប់ផ្ដើមគឺ would like you to read all together with me all together បើសម្លេងមកណាអានតាមខ្ញុំបន្តិចខ្ញុំហៅម្នាក់អានទៀតចាំតទៅកាន់ new vowel okay start together start all together you need to Vowel sound.អាមានអេសនេះបានន័យថាច្បាប់សលេងខ្លីនេះវាមានច្រើនវាមាន1ច្បាប់ទី1ច្បាប់ទី2ច្បាប់ទី3មានច្រើនគេថាតែអាក្រោមនេះគឺបញ្ជាក់អំពីរូលទីប្រហែលទីប្រហែលតើបាទបាទនៅពេលដែលច្រើនអ្វីក៏ដោយអាចច្រើនស្មារច្រើនអ្នកនរគ្នាសរសេរខេតច្រើនថាបន្តចឹងរូលនេះបាទរូលធម្មតាហើយសថាបន្តអេសដើម្បីបញ្ជាក់ថារូលនេះមានច្រើនច្បាប់សលេងខ្លីហ្នឹងហើយយើងមាន2បាទឯហ្នឹងចាប់ពី2ឡើងគេហៅច្រើនហ្នឹងបាទគ្រូចុះអូខេអអអអ fast fast cup cup man man cup cup maximum start maximum category category okay thank you brother ropa read this one Rather Rotha. No milk. Yeah, Rotha. Fast. Yeah, next. Cup. This one. Man. Okay, up to you. Cat. Yeah. Star. Yeah. Man. Maximum. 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 Yeah. Maximum.The album that
ថឺខាត់អូរីខាត់ឈិងគូរីអាឡៃថេកហ្នឹងអាឡៃលឿនណាកថេកកថេកខាត់បាទកថេកគូរីហើយគូរីហ្នឹងធម្មតាកថេកគូរីកថេកគូរីបាទធម្មតាគ្រូ category ហ្នឹងអឺបាត់ដុំឧទាហរណ៍ថាអឺយកភេសជ្ជៈដាក់ម្ដុំស្រាដាក់ម្ដុំអញ្ចឹងប្រភេទ category of beer គឺផ្សេងវាមាន alcohol មានអង្គរមានអីអញ្ចឹងអាហ្នឹងម្ដុំមកដុំវាហ្នឹងមក category វាហ្នឹងហើយដល់ពេលប្រភេទអឺអត់សវឹងយើងដាក់ម្ដុំទៀតទៅប្រភេទនំយើងដាក់ម្ដុំទៀតទៅហ្នឹងគេហៅ category មកប្រភេទមកប្រភេទហ្នឹងបោះតែផ្នែកយើគ្រូបាទមកប្រភេទមកប្រភេទមួយផ្នែកផ្នែកមួយបណ្ដុំមួយបណ្ដុំបាទផ្នែកផ្នែកផ្នែកតាមផ្នែកវាក៏ផ្នែកអូខេអឺឥឡូវសុំចូលទៅកាន់សាលេងទី2គឺសាលេងឯគេទាំងអស់គ្នា after a it is A. Show E. Show sound. People are playing soft sound. Soft sound means the beach. I'm not saying. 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 I'm not saying.អាមួយនេះក៏ចឹងដែរនេះមុំនេះអាមុំនេះយូរអមសងខាងដល់សោះអានេះដូចគ្នាអសអេនៅសងខាងទៅតាមនេះអញ្ចឹងយើងអានសលេងខ្លីដែរកថេកកថេកឥឡូវចូលដល់អេគឺជាមួយនេះជាតអូខេជាអេថាជាតជាត not need to callAnd this one altogether, VL. Well. Yeah, VL. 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 Well. Well. Yeah, LL, VL, well. Chẳng là biết ăn mình cái này. Ta ăn một phết nè, đã xua cho mùi năng tài. VL, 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 VL. Bạn, đôi xa cột ăn chẳng á. Đàm có chứng đo, cột ốc toàn bà có tên đa xa, đa, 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 đa.អឺចាំគាត់អានចាំបានហើយយើងក៏អានដូចគ្នាយើងអានពីត្រៅវិញ L L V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  L ដូចគ្នាមួយណាក៏បាននេះស្មាត់ Bell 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 you know Bell what is កណ្ដឹងជួងក៏បានដែរអាកៀងយើដូចធ្លាប់ឮបាត់ជីងជីងក៏ជីងក៏ Bellchúng ta bảo yeah bảo lại sleng chuông sleng cảm đăng hay chúng ta bảo okay à đập ni nó bẻ nó cái ai prae à một cái đập rô nó cái chúng prae the bell rồi cha cái đăng téh hả teacher nó prae bell đai nó cũng cùng nó vậy nó cái đăng rô nó có cái prae bell nó đai okay this one pia របស់បងរិទ្ធបងសរិទ្ធគាត់ប្រាំមុននឹងគឺ red red why is red everyone ក្រហមពណ៌ក្រហម what is red everyone នៅពេលដែលខ្ញុំសួរអញ្ចឹងខ្ញុំសួរមានន័យថាម៉េច what is red everyone strange what is red
ថាដូចមិនបាន spread ទេ red very everyone what is red everyone ខ្ញុំអាន spread ដោយសារតែខ្ញុំអានភ្ជាប់ជាមួយនឹងនេះជាប់មួយគេ yes បានខ្ញុំជាប់ជាមួយនឹងអសរខាងមុខ what is red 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 នឹងថាមួយលើគ្រូបាទក្រហមប៉ះក្រហមបងសួរណាដល់ពេលខ្ញុំចង់ដឹងថា red នឹងស្អីគេខ្ញុំសួរថា what is red បងខ្ញុំសួរអ្នកទាំងអស់គ្នាគឺ everyone ចុះបងអ្នកទាំងអស់គ្នាសួរខ្ញុំយ៉ាងម៉េចវិញ teacher teacher អ្នកទាំងអស់គ្នាសាកចង់សួរអី what is cat teacher what is bad teacher what is well teacher what is chair teacher ចឹងលោកគ្រូអាចេននឹងស្អីគេលោកគ្រូអា well នឹងស្អីគេចឹងសួរអញ្ចឹង what is ហើយដាក់អាពាក្យនឹងចូលមកហើយ teacher what is well teacherOkay, red it is graham. I will tell you red it is. Red beer គឺ graham. Okay, I ask one more student. Sister who? ហើយនឹងឃើញប្រមាណនេះ។អបងសុភ័ក្រនៅក្នុងនោះដែរខ្ញុំបានហៅគាត់សោះអត់ឃើញអាឡបងសិស្សតាលីមៃសិស្សតាលីមៃ what is man what is man what is man លីមៃ it is bro teacher man it is bro ចឹងខ្ញុំសួរបែរណាគឺសួរឲ្យរៀនឆ្លើយណាតែអត់ទាន់ដល់ចេះឆ្លើយទេខ្ញុំគ្រាន់តែរៀនសួរខាងលោកអ្នកនរអ្នកគ្នាចាំវាខ្លីៗដែរទេបើយើងរៀនតាប៉ុណ្ណឹងឲ្យចាំក៏វាបានដែរមិនចាំបាច់ខាងក្រៅទេតែនេះខ្ញុំគ្រាន់ពង្រឹងមេរៀនទៅខាងក្រៅឲ្យចេះសួរចេះអីតិចបន្ថែមមកកាន់តទៅទៀតអ្នកខាងក្រៅម្ដងអត់ឃើញនេះទេខ្ញុំហៅអ្នកក្រៅក្រៅនៅបងក្រៅក្រៅតែឃើញឃើញសោះអានមួយទៅបង How do youអត់ចេះគូអើយបងអត់ចេះហើយចូលមកក្រោយគេទៀតបងចូលតាំងពីដំបូងមកចូលឈ្មោះតាំងពីដំបូងមកឬតាំងចូលឈ្មោះចូលពីដំបូងតែអត់បានអត់បានចូលរៀនបានចូលរៀនចឹងគេហួរបន្តិចអ្នកដែលគេនេះគេអាចអានបកបានចោលបងបាទហើយប្របាក់ប្របតែចាំមើលខ្ញុំរងថ្ងៃណាមួយបើអេបបានន័យថាបាត់អែមឆ្នាំបានន័យថាយើង make up ខ្លះគឺបងរៀនម្ដងទៀតបងរៀនម្ដងទៀតជាមួយនឹងអ្នកដាតចេះសោះចាបងអត់អីនឹងដល់ផ្សាយបានចូលរៀនខ្ញុំដែរ teacher អត់ឲ្យចូលទេអត់ឲ្យចូលតែអ្នកដែលគាត់ចេះបានរៀនខ្ញុំលោកគ្រូខ្ញុំដែរខ្ញុំអត់បានចេះទេអូខេអញ្ចឹងអានថាយ៉ាងម៉េចបងសារ៉េត can you spell this word I spell blood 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 air bloodplan okay but and let that be blah blah but blah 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 นี่ play ยังใส่ a นะ blah a blah บ่า play นึงนะ plan plan แค่ตอนนี้ทุกทีsound บ้านคือ sound จัง blend blend ปีนี้อ่านท่า blend plan อ๋อมีใส่อีกเหรอ plan blend blend blend
land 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 ថាប្រកប land អ្នកទាំងអស់គ្នាស្ដាប់សម្លេងរបស់វាផ្ទាល់របស់គេផ្ទាល់មិនមែនរបស់វាទេនៅនាងគេទេបាទមើលសម្លេងអសឌីនៅចុងក្រោយហ្នឹងណា blend លឺសូដទេ blend blend លឺលឺដល់បាទលឺក្រោយហ្នឹងបញ្ចេញសម្លេង blend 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 បើតែយើងអត់អានអត់អានអសឌីទេគឺវាតែជាពាក្យផ្សេងមកហើយ blend ដែរនេះសតតែ blend blend បាទអញ្ចឹងវាអត់មាននេះណាវាអត់មានសម្លេងអញ្ចឹងបន្តទៀតទៀតអ្នកនរគ្នាបញ្ចេញសម្លេងអាក្រោយក្រោយហ្នឹងក៏មកបាត់ឃើញសោះអសអីបញ្ចេញសម្លេងហ្នឹងមកពីព្រោះគេដើម្បីតែជួយបន្ថយសិនជាក់នេះជាក់បង្ការពាក្យថ្មីហ្នឹងឯងហ្នឹងវាជាក់ដាស់សាយបាត់ហើយអូខេ next word next word mender mender ok ma e mender ma e ma e member member ba អានេះ e r នឹងសម្លេង e តែម្ដង member យកអីអស់សម្លេងអស់ខ្ញុំសូមប្រាប់ទៅដើម្បីមានអស់ណាអញ្ចឹង ma e ma ma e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  ba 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 ច្រឡំហេលោកគ្រូលោកគ្រូប្រាប់ថាអសងនៅកណ្ដាលគឺត្រូវអានសម្លេង e ចានេះអានថា member ba a ma e ma ma ba a ba ខ្ញុំអានអត់ខុសទេពីព្រោះអសអ៊ីនៅកណ្ដាលអានេះអានេះមិនជួយជំនះដែរចឹងអានថា member អត់អានថា member ទេណាគឺ er សម្លេង r ដែរគឺនៅកន្លែងណាក៏ដោយអូនបងលាវហ៎សាមញ្ញគ្រូប្រាប់តាសំឡេង e a បាទមកសំឡេង e o i o មកអរមកដល់ o o បាទស្មើនឹងឲ្យស្មើនឹង u r o អានេះមិនសូវមានប្រមាណទេ u o r នេះមិនសូវមានប្រមាណទេអឺនឹងសបោយើងសបោយើងគេមានតែ e o បាទមានតែនេះសបោយើងគេហើយនឹងមួយនេះសបោដែរគឺខំមកមកដូចពាក្យ member មិញហ្នឹងបើសិនជាមាននៅកន្លែងខាងក្រោមមានស្រាក់មួយទៀតយើងអាន member វិញធម្មតាឬក៏ member កន្លែងណាបងពាក្យឧទាហរណ៍ពាក្យ member member បើសិនជាតាម by នៅវិក្រយសអមួយទៀតចឹងអូខេហើយតែ member តា mem mem ចង់ memory បងចង់និយាយពាក្យ memory ហ្នឹងមែន mam មកណែអត់ចេះ memory yeah ma em mam hai អានេះអានេះត្រូវចែកអានេះមកអានណា mam memory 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 okay ដោយសារសអូយើងស្លេគេអូអូ memory memory okay មើលទៀតនេះអឺនេះស្រួលណាស់នេះអាចទៅបាច់យ៉ែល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 អែអែលយ៉ែលយ៉ែលណាស់ពីពីខឥឡូវហ្នឹងមិនទាន់ពីពីខទេចូលដបងដបងខ្លីខ្លីទេឲ្យតែរៀនតាំងពីដើមមកកុំឈប់សោះហើយទាន់ទាំងអស់គ្រប់ចំណុចដែលរៀនទៅរួចហើយតែបើសិនជាចូលអតអតថ្ងៃនេះចូលដល់សារលក្ខខណ្ឌការងារពួកយើងថ្ងៃស្អែកអត់ខាងស្អែកអត់
អាចស្អាតវាចូលវាដូចនឹងស្អីទេយើងប្របាក់ថាយើងប្របាក់រៀនហើយយើងអត់មើលវីដេអូទៀតអត់មានពេលមើលវីដេអូទៀតគឺខ្ញុំជឿជាក់ថាមិនយូរមិនឆាប់ទេអ្នកទាំងអស់គ្នាដែលទាំង lain ណាដែលជួបបញ្ហាបែបហ្នឹងនឹងរត់ចោលសាលាដល់ខ្លួនឯងដូចខ្ញុំតិចទៀតទៅថែម៉ោងទៅលេងបានរៀនសង្ហើយអត់មានការងាររៀនតិចទៀតនៅកន្លែងខ្ញុំរត់អស់2នាទីឯតាវាខែក្តៅអត់សូវសេវាការងារអញ្ចឹងចាំចេញម៉ោង6ហ្នឹងមានពេលរៀនតិចទៀតហ្នឹងចេញម៉ោង9រហូតបាទបាទមានអត់តហ្នឹងមិនថាណាតិចទៀតពួកយើងរវល់ការងារឈប់អស់ហើយចោលអស់លេងអញ្ចឹងវាបានគ្រឹះយ៉ាងហោចណាស់បងប្អូនរៀនឲ្យចាប់មកវគ្គឲ្យមានគ្រឹះឲ្យចេះអានចេះអានហើយមិនរៀនទីណាក៏បានដែរចូលទៅកាន់តែសិភៅណាស្រាស្រាយកមករៀនអានយកមករៀនអីសិភៅណាដែលមានអាចមើលទៅបានមើលទៅយល់បានរៀនខ្លួនឯងអ៊ីនធឺណិតរបស់គ្នាអត់រៀនតើមិនវាអត់ចេះហ្នឹងហើយមួយទៀតអត់មានអាចអត់តមានមូលដ្ឋានអត់មានគ្រឹះសោះអញ្ចឹងពិបាកដាំឡើងបាទគ្រូធ្លាប់លឺអាសិភៅអីវាសូលសុនអាដំណាប់ផងព្រេងយូគ្រូសិភៅទីសិភៅដំណាប់ផងព្រេងរបស់គេវីលសុនអីគេតែគាត់ធ្វើដំណើរជិវិញតាមទូកជិវិញបឹងជិវិញផ្លូវបាទបាទវាស្ទប់កលំបាទវាស្ទប់កលំតែសភៅហ្នឹងខ្ញុំដូចទៅភ្លេចទៅសភៅសេរីពួកហ្នឹងមានតែប្រហែលភាគដែរពួកខ្ញុំអត់ដឹងប្រហែលភាគដែរតែខ្ញុំមើលអត់ចាប់ដែរនឹងគ្រីស្ទប់កលំនេះមើលតែរឿងឯងចាប់តែមើលសភៅមកចាប់ទេមើលរឿងតែមួយម៉ោងចាប់ខ្ញុំទៅបានមើលបាន3 4មានប៉ុន្តែខ្ញុំភ្លេចអីនៅព្រៃទៅណាអស់ហើយនឹងចង់រកទិញយកមកមើលលេងលេងវិញបាទមានឯងបងចាំចប់មកខ្ញុំព្យាយាមរកឲ្យប្រាក់ឃើញហើយឥឡូវសបនៅក្នុងអ៊ីនធឺណិតបើចាំទៅទិញអីគាត់បើសិនជាយើងមានលុយទៅទិញទៅតែបើអត់លុយទៅដល់អ៊ីនធឺណិតប្រើទេពួកទិញមិនទៅបានគ្រូបាទបាទនឹងផ្ញើមកទៅបាទអូខេតោះអញ្ចឹងចូលមេរៀនសិនបន្ទាប់ពី A sound A គឺ ethic I think E in short sound. E. ចាំ E ចាំតរ៉ែតរ៉ែលនិយាយឡើងសមណាសូត្រឲ្យលឿនតិចបាទអឺដាលីសូត្រឲ្យលឿនបន្តិចមើលសលេងខ្លីចឹងអស់សូត្រឲ្យលឿនអាចទៅចាំបានបាច់សូត្រ A នេះអីគេសូត្រតែសលេងរបស់វាបានហើយសលេងទី1អីគេទី2អីគេទី3អីគេ A A E O A អូខេ A A E O Aអាអេអ៊ីអអបាទមានបូកប្រចាំមកវិញអាអូអាអេអាអ៊ីអេអាអូខេអាអាមែនអើណាអាអូអូអ៊ីអេអាអាបូកប្រចាំចុះប្រចាំឡើងចាំហើយអូខេអឺចាំចូលមកដល់ទីលេងខ្លីណាអ្វីដែលពងសូនហ្នឹងមើលពីអីគេខ្លះណារបានបងណារបានខ្លះបងសូនណាមានសលេងចូលទៅតាមរូលផងយើងអ្នករូលបានណាឲ្យស្រីអីពាក្យស៊ីតលោកគ្រូអូខេស៊ីតលោកគ្រូពាក្យ King មួយទៀត Teacher King King អូខេ Good Kingโอเคคิดคิดคิดคิสโอเคคิด very good this what this this dick it bit try it it this bit bit bit
this one bit bit what pit pit already hit bit okay hit what hit to a I d hit okay hit by hit hot hey man hot ko ai okay the big man mới hồ ba này hi hi yeah hi men mau pina hi đặt mà cái này men hi bit hi bit bit lift lift teacher lift okay lift lift her miss miss middle go okay for ease please okay go ba này ប្រព័ន្ធហ្នឹងបាទនេះពាក្យទាំងអស់ហ្នឹងគេមិនតន់ទេពួកយើងដឹងណាគ្នាណាអានេះគឺ CVC ឯងមែនអត់អត់ហើយអានេះបានជួយជំនះឯងហើយនេះអសតធីបានជួយជំនះដែរអញ្ចឹងស្រាក់នៅកដាលបើវានៅកដាលបែបហ្នឹងគឺសម្លេងអីគេអាយសម្លេងខ្លៃអ៊ីអាយគឺសម្លេងអ៊ីមិនមែនអាយសម្លេងអាយទេអញ្ចឹងថាសម្លេងអ៊ីអញ្ចឹងសក់ E C T S I T S I T S I T King King អសតពីរនេះសម្លេងអីគេអ្នកដាវ៉ានរៀនអត់ដឹងទេណាសម្លេងអីគេងាក់អូខេងាក់អសងោយើងនឹងអញ្ចឹងខឹងអ៊ីងាក់ខីខីខីអ៊ីដាខិតអ៊ីអ៊ីខីដាខិតខាអ៊ីខិតខិតអ៊ីសអ៊ីសខិសអ៊ីសខខីខិសសាតាតោមួយបិទសលេងខិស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 បាទដល់ពីខាប់ច្រើនទៅខិសមិនមិនណាគេនិយាយមិនខិសโอเคមួយនេះគឺ the is this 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 โอเค this សំឡេងក្រោយបាក់ចេញសំឡេងមានអីបាក់សំឡេង the ed this អសខេសំឡេងខចឹង this this បាត់មាត់ទៅបាត់មាត់ចេះ this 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 អាពេលបាត់មកហ្នឹងយើងបញ្ចេញសលេងអាសលេងហ្នឹង this this សខប៉ុន្តែមែន this សខមែនចឹងទេអាលិកតិចបំផុត this this បាទ this okay this one but it big big but this one did the it the it it the it now now that I'm reading the h k ដូចគេកំពុងតែអាននេះទៅមើលមេរៀនមុនមុនឡើងមកវិញបានចឹងទេអ្នកនរគ្នាអត់ចេះអានរហូតដល់ក្រោយទាំងអស់ហ่าចោ letter h sound what is the sound of letter h h okay e t hit hit this one la ita la letter ta e a ni ot mien ot mien ai prakop te tae chai ya muoy ni yo ma prakop letter and this one for e fish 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 អត់ពេលត្រៃនឹងលោកគ្រូអានឹងមិនបានគេដាក់អេចឹងហ្នឹងវាបញ្ជាក់ពីអសអេអាបញ្ជាក់ពីមាត់ខ្ចងហ្មងអសអេសអេហ្នឹងគឺចឹង fish
ចូលអត់ SA ហ្នឹងអសលេងមកវាខ្ញុំមកយល់អាកន្លែងហ្នឹងជុំកាមានខ្លះវាថែម8ថែម8ហ្នឹងអសល SA ហ្នឹងស្មើដល់អសល S ដែរហ្នឹងបងសលេងបើវាស្មើនឹង S ដែរតែខុសគ្នាបន្តិចខុសគ្នាត្រង់ថាវាស្មើនឹង S មាត់ខ្ចងដូចជាពាក្យនេះអានថា C C C ពាក្យនេះអានថាមាត់ស្រួច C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  នេះបកថាម៉េច teacher S H E នឹងបកថា C មានន័យឆ្អែត C មានន័យឆ្អែតហ្វូលែនឆ្អែតហ្វូលែនឆ្អែតជឿថា C ឆ្អែតC ឆ្អែតហ៎បងញ៉ាំអត់ឆ្អែតទេ C មិនឆ្អែតអត់ទេ C ច្រើនញ៉ាំបានតិចហ្នឹងមិនថាហ្នឹងឯង C មិនចាប់ឆ្អែតអញ្ចឹង C នេះឃើញខ្ញុំឃើញនាងហើយអាយ C ហ៎អាយ C ហ៎យាយ C ហ៎ខ្ញុំបានឃើញតែជាផ្សេងទៀតហើយឥឡូវយើងប្រាប់ពី C នេះសិនណាអាយ C ហ៎ខ្ញុំឃើញនាងខ្ញុំឃើញនាងមិនហ្នឹងអាយ C ហ៎បាទដល់ពេលអាយ C នេះគឺយើងអានខុសគ្នានេះអានធម្មតាសសស C C ដល់ពេលមួយនេះមកស្រួយដោយអត់ W ដែរ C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  Yeah C go to visit C C មកស្រួយមក C តារាលេអញ្ចឹង C C នេះប្របាក់បញ្ចេញសលេងដូចគ្នាណាកុំឲ្យបែកឆ្ងាយពេកចាប់ពីនេះបានហើយអ្នកដែលកំពុងទៅសួរហ្នឹងគឺអសអេសហើយហ្នឹង S S H H ផ្លេងវាអេសដូចតែគ្នាទេបងគ្រាន់តែមួយនេះធម្មតាមួយនេះបញ្ចេញមកឲ្យស្រួយបន្តិចចាំអាន C C នេះ C ធម្មតា C នឹងឯងលោកគ្រូយល់ទេថាអសហ្នឹងគេបញ្ជាក់ H ដូចតែ S តែប៉ុន្តែខ្ញុំអត់យល់ថាពេលណាដែលវាត្រូវដាក់អស់អាអេសទៅទេពេលណាវាថែម A ជាងគេខ្លះខ្ញុំអត់បងឯងលោកគ្រូពិបាកដល់ពេលយើងចង់ទៅសេអីយើងអត់ដឹងថាថែម S ពេលណាបងឯងសួរថែម S ពេលណាបងឯងទៅបង្កើតពាក្យហ្នឹងទៀតហ៎ចំណាំអត់អាពាក្យអាថែម A ខ្ញុំទៅពាក្យហ្នឹងពាក្យខ្លីពាក្យវែងខ្ញុំគិតថាទាំងអស់នេះគប់ចិត្តសិនណាបាទយើងទៅរៀនតបានមួយខែផងហើយយើងគឺចង់ចេះបែបនេះថែមនោះមកកើតគប់ចិត្តសិនណាបាទនិយាយទៅណាយើងឲ្យយើងឲ្យតែគាត់និយាយគាត់ចង់សួរថាពេលណាបន្ថែមអាហ្នឹងអត់ទាន់ដល់គឺបងថ្ងៃទៀតណាពេលណាបន្ថែមអីហើយក៏មិនមែនជឿមិនមែនទួលទីយើងណាមិនមែនទួលទីយើងតែទៅថែមឬមួយថែមអីហ្នឹងឯងណោទួលទីណាគេបង្កើតពាក្យដូចយើងហ្នឹងពេលណាបន្ថែមអាហ្នឹងពេលណាបណ្ដាសញ្ញោសញ្ញាពេលណាបណ្ដាអសដាមកសួរអញ្ចឹងខ្ញុំមិនដឹងខ្លាចតែម៉េចទេជាទូទៅជាបាត់បាត់អេទៅបាត់បានខែផងបាត់បានមួយខែផងចង់ចេះថែមអឺនេះការចង់ចេះគឺត្រូវហើយប៉ុន្តែអឺຕົមត្រឡប់មកវិញសិនស្រាស្រាសិនណាយើងតក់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 ទៅហើយការសួយនាំច្រើនគឺគាត់នេះណាគេហៅចង់ចេះឲ្យត្រឡប់អាចារ្យគាត់កំពុងតែជីកយើងសម្រាប់អីអូខេតា continue to letter e like this word សាអ៊ីថាSin. It's what lucky that I live. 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 Bong mean bong mot 1 rư 1 ka 2. Live. Lơ khrao chăng ke đạc S chi bacham bong piek 1 nang da sa ta chiak ko chăng na na pe ta ke nhiy ta chiak ke nhiy phnaek ke ke ta đạc S chi bacham pi pruh ke mean song khang. Chăng bong suo đạc S pe na na ngai ta lơ piek 1 1. Piek na dai ke vachana ke tham S.
ឯងនៅពេលណាឯងនៅពេលណាទៅទីនេះអាហ្នឹងបើសារតែពាក្យគេបង្កើតមកគឺអញ្ចឹងតែម្ដងឡូនេះតាអូខេនេះអានថាយ៉ាងម៉េចមិនមែនខឹងខឹងខឹងឃើញណាគេបងប្អូន voice king ដាច់ស្ដាច់ king គឺប្រជាលើស្ដាច់ហ្នឹងឯងអូខេ and how about this one princess princess but prince then I thought e to be high as like I to and this but I saw e នៅសងខាងអសអ៊ីអសអ៊ីគេអាយសសអាយទី C ហើយនឹង S គឺជួយអ្នកសងខាងចឹងសលេងវា L ហើយចំណែកអសអ៊ីនេះគឺនៅជួយនៅសងខាង N ហើយនឹង R ដូចគ្នាអញ្ចឹងសលេងមកវា E B ព្រីណាព្រីនដល់ពេលនេះសសដល់ពេលដោយសារអសស៊ី E នៅក្បែរគ្នាអញ្ចឹងសលេងអសស៊ីទៅជាសលេងហ្សើបាទសលេងពុនហ្សើបាទហ្សើមកសអែនឯងអញ្ចឹងសសព្រីនសសព្រីនសនេះតើជាមួយនាងខេងហ្នឹងឯងចាស់ស្ត្រីអូខេអឺមួយនេះអានថាយ៉ាងម៉េចស្ប៉ាspirit ព្រលឹងថាល់ដៃគឺតាមសួរហើយនៅហែលគឺតាមរកប្រាប់ប្រាប់អីនេះតើគាត់ក៏ស្ដាប់តាមអីគេថាល់ដៃគេជាប់ឬសំភារគាត់ស្មូតទៅលេងថាល់ដៃអីយ៉ាអូខេចាំស្ពីរីតព្រលឹងហើយមើលមកពីទៀតថាយ៉ាងម៉េចទាំងអស់គ្នាជឿsilver បាទ so easy silver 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 តែយើងជួបសលេងដល់ទៅជាឬសលេង silver តែជា silver បាទយើងអាចដាក់ពេញ silver បាទយើងអាចដាក់ silver តែគេច្រើនអាចជួប silver នឹងបកមកថាម៉េចទីចា silver it is a color color ញ៉ាប់ចង់ចេះបកមុនគេមែន color silver ហ្នឹងគឺពណ៌ទឹកប្រាក់ silver អីទេ one more word like this word pumpkin pumpkin ក៏ pumpkin pumpkin no pumpkin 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 pumpkin
មើលសម្លេងពេលប្រកបណាអ្នកនរអស់គ្នាប្រកបបានអត់ដាច់ទេណាផអមអានហ្មងផាំស្គីនផអមផាំផាំផាំស្គីនអូជិងកូស្កូស្កូផកពុតស្កូស្វីស្គីនខិនផាំខិនអានេះកផកផកអ៊ីផកអ៊ីនផ្គីណាខិនផាំខិនពីពីផាំខិនផាំខិនផាំខិនPumpkin.ខ្ញុំកំពុងតែញ៉ាំផ្លែល្ពៅអូខេ I'm eating pumpkin I don't know អូខេ P P U M នោះអានអានថាផាំមែនអានភូមិមែនគ្រូមែនភូមិទេហេតុអីបើមិនមែនភូមិអត់ P P ភូP U M គឺអីគេ P U M គឺសម្លេងអីគេ U សម្លេងអីគេសម្លេងសម្លេងអត់ដល់ពេលនេះនៅជួយជំនះសងខាងអត់ជួយសងខាងបាទបាទជួយជំនះសងខាងបាត់ឯនេះអញ្ចឹងសលេងមកវាគឺសលេងខ្លីបាត់ហើយសលេងខ្លីមកជួយគេជុំអត់អញ្ចឹងអមមិនធ្វើអមគាត់តែមួយឈ្មោះពេលទៅសេឈ្មោះគេអានភូមិវិញគាត់អញ្ចឹងកុំតែពាក្យរឿងឈ្មោះបងឈ្មោះវាផ្សេងទេឈ្មោះមិនមែនជារូលនៃការអានទេដល់ពេលនេះអានសម្ញនេះបដាយម៉ាំបាទអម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 នេះខអមផាំដូចគ្នានេះខអមខាំដូចគ្នាអានេះខអមឆាំមិនដាច់ឆាំឆាំនេះឆាំនេះពាក្យថាមេដៃអសរ PH នៅពេលហ្នឹងគឺឆក់តរៀនដល់ហើយណាអញ្ចឹងខអមឆាំឆាំឆាំផ្លែ B គឺបញ្ចេញចោលឆាំឆាំមេដៃទាំងអស់គ្នាហ្នឹងគឺយើងអាចថាចាំអូខេសូមបន្តមកកានអសមួយទៀតអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអ្នកទាំងអស់គ្នាអត់តនេះណាឥឡូវហ្នឹងអត់តនច្បាស់ទេដោយសារយើងទៅរៀនបាន2 rule ទៀតណាអញ្ចឹងសូមផ្ដោតទៅលើ rule ទាំង2ហ្នឹងឲ្យច្បាស់ទៅណា VC 1ឥឡូវហ្នឹងគឺ rule អីគេអ្នកទាំងអស់គ្នាគេបងអត់ថា rule ម៉េចឈ្មោះ rule អីគេរួចទៅរូមឯងឈ្មោះអីគេរូទូវីស៊ីតើគាត់ជា CVC មែនអត់គឺជនជនៈដាក់នៅកន CVC ត្រង់នៅកណ្តាលអានស៊ីស៊ីមេស៊ីស៊ីអូខេសូមមើលមកពាក្យទៀតហើយចាំយើងសាកល្បងអានហើយអានអឺមកពាក្យនេះគឺសលេងអមើលសលេងអមានពាក្យអីគេខ្លះយើងឲ្យរកសិនពួកយើងរកតែខ្លួនឯងសិនចាំយើងចូលដល់ពាក្យយើងហតអូខេ dog like the word dog like the word hot now it is very hot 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 boy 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 អត់យកទេដោយសារតែ o y គឺអយហើយឲ្យតែ o y គឺអយឯងសារហ្នឹងគឺអយចូលជាពាក្យអីគេលោកថយ boy joy ឲ្យតែ o y គឺសលេង oy ហើយ
លុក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 អត់ត្រូវទេអោដបអូណាដបអូអូអូដតអូខេពាក្យដតមួយទៀតដតអឺនេះចង់ទៅចាំមកចូលចាំមកខានណាខានអង់គ្លេសគេហៅដតដតយូត្រូវអត់គ្រូដតអីគេដតព្រះណែណែគេសួរគេមិនមែនយូយូត្រូវអត់ត្រូវទេអូយូស្រាក់ប្រហែលហើយពីរស្រាក់ពីរសតសតយ៉ាងយ៉ាងលូយកបាទអូខេបើប៉ុណ្ណឹងមកនេះនរគ្នារកឃើញយ៉ាងយ៉ាងយ៉ាងកយ៉ាងអូយូហ្នឹងបងយ៉ាងយ៉ាងប្រហែលហើយស្រាក់ចំនួនប្រហែលហើយ2លូបើយើងស្រាក់ប្រហែលស្រាក់1បាទស្រាក់1ហើយនៅចន្លោះទៀតអានេះស្រាក់2នៅចន្លោះអានេះស្រាក់ទៅ T O Y Y អូខេណោយតែនិយាយមកហ្នឹងអូវើមកយូ T O Y ឬ Y អូយអូយអូយតាវាវាស្រែងអូយស្រាប់ O Y គឺស្រែងអូយណាតាណាលឺស្រែងតាអាយវ៉ាអូខេអញ្ចឹងអូវ៉ៃនេះខ្ញុំនិយាយម្ដងទៀតអត់តន់ជួបទេណាប៉ុន្តែខ្ញុំសូមប្រាប់ម្ដងទៀតឲ្យចាំបណ្ដាបណ្ដាទៅអូវ៉ៃគឺសលេងអយ T O បាទអយតែម្ដងដូចជាពាក្យ boy boy ដូចជាពាក្យ T O Y អូខេបើយើងគិតថាជាអអក៏បានដែរបើអយយអយមែនអត់អយយអយធ្វើអយថយយកមកប្រើបានដូចគ្នាពីព្រោះសលេងរបស់យើងអត្រាហ្នឹងតែចាំណាតែអូវ៉ៃគឺអយហើយមើលអានថាយបាច់ប៉ផផភីផផអផផបផបផបយូឡាយផបផអផផបអផអផអផបផបអូខេ and this one មងសុកមឿនហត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 អផតមកបោះនេះអានថាយ៉ាងម៉េចបងទាំងអស់គ្នាអ្នកណាអត់មានសិលេងរំខានមកចឹងដាក់បတ်នេះបတ်ដើម្បីការពារការដែលមានសិលេងរំខានចឹងដល់មកវិញអត់ណាមួយទៅសិលេងទាំងអស់គ្នាឮច្បាស់អត់ដល់ឮដាច់ដាច់រហូតមកចឹងបាទឮដាច់ដាច់ណាស់ឮគ្នាក្នុងចំនួនហ្មងឮរ៉ែរ៉ែរ៉ែឡើងនេះបងឮរ៉ែបងរៀងសវាក់ក្រោយឮឡើងរ៉ែហ្មងពេលបងនិយាយមកសោះបានទីបងហ្នឹងហើយបិទម៉ូតគាត់ទៅគ្រូបើគាត់ណាយ៉ាងហ្នឹងឥឡូវបងសមឿនបងតាមទៅដល់សាសលេងខាងបងរ៉ែខ្លាំងណាស់ពីបងនិយាយមកឥឡូវសុំមើលទាំងអស់គ្នាម្ដងទៀតណានេះអានថាសលេងរ៉រ៉រ៉អរ៉សោះទីសលេងអីសោះសោះណាទេសិខត់អាយវ៉ៃខត់សិខត់ណាទៅ500ចប់ឡើយបាទតែពីនៅតែឯងគឺសលេងមកវារឹងទាំងអស់អសយគេខ្លះតែសលេងរឹងនៅពេលវានៅតែឯងសររករកអត់អត់រករករករបាទចឹងនេះសលេងខរអ
អអខអកលអអសកេសលេងខដែររ៉ុកណែណែរ៉ុកខំខរ៉ុករោបានថ្មណាថ្មច្រើនណាដែលអឡមួយទៀតនេះហើយហើយមិនបាច់អានទេនេះអានថាម៉េចហ្វអអហ្វរ៉ៃអរ៉ែនេះអាស្លេងអេណាដោយសារអសអ៊ីនៅជំនាញដោយជួយជំនះរ៉ែរ៉ែសរ៉េសហ្វហ្វរ៉ែសហ្វរ៉ែសប្រៃនេះអ្នកណាដែលធ្វើការផ្នែកហ្នឹងដឹងហើយគាត់ឃើញដឹងហ្មងអាយនៅតែអាយដដែលណាមិនមែនអ៊ីរ៉ង់ទេណាសុំទោសហ្នឹងអាយពាក្យមួយហ្នឹងអាយអានថាអាយដដែលអាយរ៉ង់អាយរ៉ង់Iron. Yeah, iron. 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 Hello, Aon. Dương ai bỏ màn ca đấy, đi mua tạch nàng ổn. Bỏ ổn dương ai tộc mai xoá xoá khí á. Đấy nơi mà. Đừng nói đấy cho bọn tình bà, mấy nhưng mày vừa đấy à. Iron, đấy. Đi mua có mua tiếp tư dương ba tạch nàng ổn. Nàng ổn. Ok. Mua tiếp này, the all. Doll. The all doll. All the all doll. For in for pH นี่ smart ดังนี่นะខ្ញុំសួរប្រាប់ហើយនៅ pH smart ดัง up pH smart ดัง up ទាំងអស់គ្នាយើងអានថា for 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 បាន for pH គឺ smart ดังអក្សរ up អញ្ចឹងអានថាយ៉ាងម៉េចដឹងសិនអ្នកដូចអានេះចឹងអឺអ្នកទាំងអស់គ្នាលីពាក្យថាអីគេអឺពីពីដូចពីនេះពីឡូសូហ្វីបាននេះសរសេរមកដល់បាទអញ្ចឹងហ្វមិនមែននេះណាអសភីហ្នឹងគឺហ្វសលេងវាហ្វហ្វនិយាយថាហ្វីបាទតែម្ដងទៅអ្នកហ្វីសិកphysic អញ្ចឹងឲ្យដឹងទាំងអស់គ្នាថាអក្សរ ph នេះគឺស្មើនឹង letter of ខ្ញុំនិយាយច្រើនតឯងវារៀងហត់បន្តិចបើឲ្យអ្នកគ្នាអានមិនសូវជាប្រមាណទេអានណាចេញផ្ទៃក្រៅទៅគូបានទៅគូសុំបញ្ជូនមិនសិនមកឡាយមិញសាធិភាពមិញអា ph មិញហ្នឹងណាណាបាទសុំបញ្ជូនសាធិអ ph ស្មើជាមួយនឹង letter f សរសេរមកវាស្មើ f អញ្ចឹងគឺហ្វឡាយពីមកកណោពាក្យជាច្រើនដូចជាពាក្យនោះនេះនេះដល់នេះអានថាពីនអានេះអានថាហ្វអ៊ីពីណាពីននេះហ្វអូហ្វអូថោអញ្ចឹងមិនហ្វថោសរសេរមកវាហ្វសរ f ហ្នឹងមិនហ្វណាតែខ្ញុំចង់ប្រាប់ពេលគ្រូអាត្រង់អត្រង់អសអូនោះមិនអានទៅអូវិញ for to អត្រង់អសអូនេះមិនក៏អានគ្នាបានដោយសារតែពាក្យហ្នឹងតែឈៀងទៅក្នុងសលេងវែងហ្មងសលេងវែងគឺសលេងអូយើងអត់ទាន់ស្គាល់សលេងវែងតែដឹងថាពាក្យណាមកសលេងវែងពីព្រោះសលេងវែងរបស់យើងសលេងអូនៅតែអូដដែលបាទនេះគាត់កលេងមើលក៏ដឹងដែរបានថានៅពេលដែលស្រាក់ហ្នឹងនៅខាងចុងគឺសលេងរបស់វាវែងហើយ for to អរ៉ាក់ទៅអូ
អូខេអឺមាន12ហ្នឹងឯងរូលច្បាប់សលេខខ្លៃយើងទី1និងទី2ហ្នឹងតែពិបាកក្នុងការចងចាំបើសិនដល់អ្នកនរអស់គ្នាអត់តន់ស្គាល់ស្រាក់អស់ចេះតែប្រាក់ដែលយើងកំពុងរៀនដូចយ៉ាងហ្នឹងអានហ្នឹងត្រូវហើយអូខេឥឡូវចូលដល់យូម្ដងគឺសលេខអត់នេះពីជួយអត់តន់អានមកពាក្យទៀតនោះអត់មកពាក្យទៀតអីគេមកទៀតអូ this one this one is chocolate chocolate បានសូកូឡាហ្នឹង chocolate អូលឿន chocolate អានេះស្រេង a ហ្នឹងមិនស្រេង a ហើយក៏ស្រេង a ហ្នឹង chocolate វាអានស្រេង a ស្រេង b chocolate ដល់ថាដល់វាបញ្ចប់ដល់ e មិនវាមានស្រេង b ហ្នឹងយើងអត់បានដឹងអញ្ចឹងយើងអានថា chocolate chocolate មិន chocolate ឬ chocolate ទេបងហើយអានេះតែមួយថ្ងៃបានតែមួយហ្នឹងទេបានតែមួយច្បាប់ទេឲ្យចាំតែប៉ុណ្្នឹងគឺអូខេហើយដល់សោះខ្ញុំដាក់ពាក្យច្រើនទេបងអត់ដាក់ពាក្យគាត់ទៅមានលឿននេះអូខេមើលពាក្យមួយនេះខាងថាជាមួយបងប្អូនបាទបាទចាំមួយនេះបាទរ៉ាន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 អានិសវ៉ាន់វ៉ាត់អ៊ីតga ga a na gan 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 you know gan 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 plum gan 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 just sim ku sim ku sim run as sun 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 not run sun man run is so a na sun so on mean tay run sun an fly high sun san តែញ៉ាំមកខ្ញុំហើយ5តែតើអណអានសអានសានមែនសានណាអឺបើសិនជាសានអ្នកទាំងអស់គ្នាត្រូវសរសេរបែបទេវិញអានេះអាចចេញអានចេញសានណាសានសសសសានតែបើសិនជាតទេបែបនេះអ្នកទាំងអស់អានសានពីប្រសលេងអេសគឺបច្ចេកខ្ចោI U N U គឺស្លេកអអណអានអណអានចឹងអានអានសាន like that ពីនេះអានថ្មីអកអអអអកអកអក and កអនេះទៅជាអក the ark dark okay the ark dark dark សត្វទា darkពីអ្នកទាំងអស់គ្នាគឺច្រើនណាស់អានមិនដាច់គឺពេលដែលបកបអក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 តើអានអត់ចេញអាខហើយអ្នកទាំងអស់គ្នាអានអាមុខនេះក៏ខុសដែរទៅទៅតាមហ្នឹងឯងបើអ្នកទាំងអស់គ្នាអានអកអ៊ីចអ្នកទាំងអស់គ្នាប្រកបជាអានថាដេកអញ្ចឹងកន្លែងដែលប្រហែលគឺកន្លែងហ្នឹងឯងអញ្ចឹងអកអកយើងរកសលេងរួមមួយអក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 ark ចាំវាលឺសូ ark ចឹង the ark dark what is dark picture dark it is animal like the chicken
ដូចមន់អញ្ចឹងគឺសតិ You know the dark សតិ This one for no funny okay complain lay side នោះគឺ funny you are funny This one Public. ពេលអានគឺយើងអានបែបហ្នឹងទៅ Pub. ហើយខ្ចីអក្សរ B ហ្នឹងទៀតដោយសារវាភ្ជាប់អក្សរ B ហ្នឹងណាយើងអានចេះគឺ Public. តែយើងអានភ្ជាប់មួយនេះចាយ៉ាមីមកដាក់មួយទៀតទៅជា Public.Public. Okay, public. Public នឹងសាធារណៈ Public បាទ Public មិនមែន Public អស់នេះ Public នឹងដូចជាយើងទៅគេមានអីគេ Public toilet. Toilet what is toilet? Public WC. ទឹកសាធារណៈបាទប្រគល់សាធារណៈ Okay, this one. Now I am very hungryHungry. Hung. Get up, get up. Hungry. Get and get up. The beef and the point on that. Hung. Say, I saw all tea, Mussan. Get up. Get up. Hungry. Hungry. Clean.This one hungry. Hungry. Yeah, I'm very hungry now. ខ្ញុំឃ្លានហើយណាដល់ម៉ោងហើយ Okay, ដោយសារតែពេលវេលាយើងអញ្ចឹងស្អែកខ្ញុំនឹងហៅអានទាំងអស់គ្នាអញ្ចឹងទៅវិញសូមរៀនអានទាំងអស់គ្នាឲ្យចាំពាក្យទាំងអស់នេះទៅវិញសូមរៀនអានទាំងអស់គ្នាណាពាក្យទាំងអស់សូមធ្វើការបង្ហាត់រៀនអានដោយខ្លួនឯងឲ្យស្ទាត់ស្អែកឡើងគឺខ្ញុំនឹងហៅអានជាមួយនរណាអានបានល្អជាងគេហើយនរណាដែលអន់ជាងគេគូដាក់ម្ដងទៀតខ្ញុំសុំថតស្គ្រីមមួយលោកគ្រូបាច់មិនថតទេទីខ្ញុំផ្ញើជូនទាំងអស់ហ្នឹងចាអរគុណបាទអរគុណចាខ្ញុំបិទ record ហើយជួប